ចូរកុំផ្ដល់ក្តីសង្ឃឹមទៅលើនរណាម្នាក់ ឬសមត្ថភាពខ្លួនឯងដែលធ្លាប់ខ្លាំងក្លាកាលពីគ្រាមុន ឬមានជ័យជម្នះជាច្រើនកន្លងមកឲ្យសោះ ត្រូវចាំថា ភាពខ្លាំងអស្ចារ្យកាលពីគ្រាមុន វាគ្រាន់តែជាភាពអស្ចារ្យពីអតីតប៉ុណ្ណោះ ភាពអស្ចារ្យពីអតីត វាគ្រាន់ជាអនុស្សាវរីយ៍ដ៏អស្ចារ្យដែលបានកន្លងផុតទៅ ហើយសម្រាប់អនាគត គឺជារឿងមួយដែលគ្មាននរណាម្នាក់អាចដឹងមុនបាននោះទេថានឹងមានរឿងអ្វីកើតឡើង ចូរខំប្រឹងបំពេញបច្ចុប្បន្នដែលមានភាពចន្លោះប្រហោងនេះ និងព្យាយាមកសាងសមិទ្ធផលឲ្យបានល្អនាពេលបច្ចុប្បន្នទើបគឺបានហើយ ត្រូវចាំថាពិភពលោកនេះគឺអាចក្រឡាប់ចាក់បានគ្រប់ពេលវេលា អ្វីៗគ្រប់យ៉ាងមិនទៀងទាត់ទេ ចូរកុំជឿទុកចិត្តគេពេកដោយសារតែគេជាគ្រូ ជាមនុស្សដែលយើងស្រឡាញ់ ជាមិត្តភក្តិជិតស្និទ្ធ ឬជាបុគ្គលអស្ចារ្យឲ្យសោះ ត្រូវចេះពិចារណាឲ្យគ្រប់ជ្រុងជ្រោយ មុននឹងធ្វើការសម្រេចចិត្តថាជឿ ឬក៏ធ្វើតាម ធ្វើអ្វីៗត្រូវពឹងផ្អែកលើ4ចំណុចគឺ សីល សមាធិ បញ្ញា និងការអំណត់ព្យាយាមតស៊ូឡើង សង្ឃឹមថាថ្ងៃល្អមួយនោះនឹងមកដល់ ត្រូវចាំថា បើយើងមិនជួយខ្លួនឯងទេ ទោះព្រះមកប្រោះក៏ជួយមិនបានដែរ ហើយក៏ត្រូវចាំថា គ្រប់ជីវិតទាំងអស់គឺពិតជាមានតម្លៃ សូមអរគុណសម្រាប់ការសម្ដាប់វីដេអូមួយនេះ បើគិតថាវីដេអូនេះពិតជាមានតម្លៃសូមជួយចែករំលែកវីដេអូនេះឲ្យបានដល់មនុស្សជាទីស្រឡាញ់របស់អ្នកសូមអរគុណ។